ស្រីលៀបកាន់តែស្រស់ស្អាតនិងមានជីអូនខ្ពស់ក្រោយពីមានកូនភ្លោះចាប់តាំងពីមានកូនភ្លោះជាមួយនឹងតារាកំប្លែងនេះក្រឹមមកគេសង្កល់ឃើញតារាកំប្លែងស្រីលៀបកាន់តែមានសម្រស់ស្រស់ស្អាតប្លែកតែម្ដងហើយថ្មីថ្មីនេះនាងកាន់តែមានទីផ្សារនៅក្នុងការងារសិល្បៈដែលមានទាំងការងារសម្ដែងរឿងនិងច្រៀងហើយថ្មីថ្មីនេះទៀតស្រីលៀបថែមទាំងបានលេចមុខនៅក្នុងការបង្ហាញម៉ូដគ្រឿងពេជ្រយ៉ាងស្រស់ស្អាតទៀតផងក្រៅពីមានកូនភ្លោះស្រីលៀបមិនទាន់ហក់ចូលក្នុងវិស័យឬក៏អាជីពកំប្លែងដូចមុនទេដោយសារតែនាងចង់ទុកពេលវេលាមើលថែទាំកូនភ្លោះទាំងពីររបស់នាងផងដែរដែលជាដំណក់ឈាមរវាងលោកបានរបស់នេះក្រឹមបានជាដំណក់ឈាមរបស់នេះក្រឹមទោះបីជាមានកូនដល់ទៅ3ដែលកូនបងមានវ័យជំទង់ហើយក៏ពិតមែនតែស្រីលៀបនៅតែស្រស់ស្អាតមិនចាញ់ក្រមុំក្រមុំប៉ុន្មាននោះឡើយជាពិសេសនៅពេលដែលនាងតុបតែងខ្លួនបែបទាន់សម័យក្រៅពីលិចបាទក្រៅពីលិចមុខនៅក្នុងរឿងភាគទូរទស្សន៍ហងមាសនិងច្រៀងនៅក្នុងកម្មវិធីនានាពេលថ្មីថ្មីនេះស្រីលៀបក៏មានឱកាសដោបបានការបង្ហាញម៉ូដពេជ្រទៀតផងមានការលើកឡើងក្រៅបាទមានការលើកឡើងថាក្រោយពីមានកូនភ្លោះស្រីលៀបកាន់តែមានសម្រស់ស្រស់ស្អាតនិងមានទីផ្សារការងារច្រើនជាងមុនអ្វីដែលគាត់សម្គាល់ស្របពេលស្ងាត់បាទស្ងប់ស្ងាត់ពីការរិះគន់ពីសំណាក់មហាជនស្រីលៀបនិងនាយក្រមចាប់ផ្ដើមបណ្ដាកូនភ្លោះរបស់ខ្លួននៅតាមទីសាធារណៈនានាបាននេះគឺជារឿងមួយទៀតហើយដែលតាក់ទងទៅនឹងស្រីលៀបហើយស្រីលៀបកំពុងតែមានទីផ្សារខ្ពស់មែនទែនបន្ទាប់ពីស្រីលៀបបានសម្រាលកូនភ្លោះហើយសម្រស់របស់ស្រីលៀបនៅតែមានសម្រស់ស្រស់ស្អាតមិនចាញ់ក្រមុំក្រមុំមួយចំនួននោះទេបាទអ្វីដែលសង្កត់សង្កល់នោះគឺក្រោយពីស្រីលៀបបានសម្រាលកូនហើយគឺដូចជាមានជាអូនឡើងតែម្ដងបាទគាត់រវល់ការងារច្រើនជាមួយការសម្ដែងរឿងផងបាទការបង្ហាញម៉ូដការឡើងច្រៀងនៅកម្មវិធីផ្សេងៗជាច្រើនទៀតបាទពិតជារវល់មែនទែនហើយចំណូលក៏មិនតិចដែរបាទនេះគឺជារឿងដែលល្អសម្រាប់ក្រុមគ្រួសាររបស់នាយក្រមបាទគឺស្រីលៀបហើយស្រីលៀបបាក់មានកូនជាមួយនឹងនាយក្រមបាទកូនបានកូនភ្លោះទៅទៀតបាទហើយមួយរយៈពេលនោះគឺមានការរិះគន់ច្រើនមែនទែនជាមួយនឹងការដែលស្រីលៀបរៀបការឬក៏មានរៀបការបាទគឺមានទំនាក់ទំនងជាមួយនាយក្រមរហូតដល់មានកូនភ្លោះទាំងពីរនេះបាទទោះបីយ៉ាងណាក៏ដោយឲ្យតែយើងចេះស្រុះស្រួលគ្នាត្រូវរើគ្នាបាទមិនដល់ថ្នាក់ប្រាំអំពើហឹង្សារវាងប្រពន្ធដើមប្រពន្ធចុងហើយយើងដាច់ស្រេចរវាងប្រពន្ធដើមទៅយើងអាចទទួលយកបានហើយបាទតួយកប្រពន្ធចង់បានបាទយើងក៏ឃើញដែរថានាយក្រមក៏គាត់ដោះស្រាយបញ្ហានេះបានសន្តិវិធីដែរដោយមិនមានការប្រាំអំពើហិង្សាឬក៏មានហេតុការណ៍ណាមួយដែលធ្វើឲ្យគាត់សម្គាល់ថាលោកមិនអាចគ្រប់គ្រងគ្រួសារបានទេបាទអញ្ចឹងមានថាគាត់ល្អគាត់អាចគ្រប់គ្រងគ្រួសាររបស់គាត់បានទោះបីគាត់មានប្រពន្ធចង់ក៏ដោយក៏ប៉ុន្តែគាត់បានគ្រប់គ្រងគ្រួសាររបស់គាត់បានដោយមិនមានរឿងរកម្មរកបផ្សេងៗនោះទេបានចឹងព័ត៌មាននេះក៏សូមបញ្ចប់ផងដែរដើម្បីបន្តបាននូវព័ត៌មានបន្តទៀតសូមជួយចុច Like ចុច Share និងចុច Subscribe លើ Channel របស់យើងខ្ញុំផងដែរសូមអរគុណសូមជម្រាបលា